ចិត្តដែលមានធัวគឺមិនមានអ្វីប្រទូសបានឡើយសតិមានការរក្សាចិត្តដោយវាក់សាំងការពារោគដែរកិលេសក្នុងអ្នកដតីចេញមកតាមកាយតាមពាក្យសម្ដីមិនអាចឆ្លងមកដល់ចិត្តដែលមានសតិធัวរក្សានោះបានឡើយសតិមានការមិនវង្វេងជាកិច្ចជានេតិសេចក្តីអត់ធន់មានប្រយោជន៍ត្រង់ឲ្យចិត្តសាំនឹងអ្វីដែលបានចូលមកដល់ជីវិតថ្មីថ្មីព្រោះចិត្តគឺជាធម្មជាតិដែលជាប់ជំពាក់ហើយតែងតែអាឡ័យនឹងអ្វីអ្វីដែលធ្លាប់បានស្រណុកសុខស្រួលនោះនោះព្រះពុទ្ធសាសនាយកត្រឹមបានរស់ហើយប្រើប្រាស់ជីវិតប្រព្រឹត្តធម៌ផ្ដាច់ចោលវត្តៈធ្វើនៅទីបំផុតទុកនេះឯងខ្លឹមសារនៃព្រះពុទ្ធសាសនាដែលជាសាសនាអរិយសច្ចលោកនេះគឺបាបនឹងឯងយប់ថ្ងៃជួបលាសុខទុក្ខដៅត្រជាបច្ចុប្បន្នហើយអតីតយើងត្រឹមតែបានស្គាល់នៅលោកនេះហើយមិនកើតទុក្ខផ្លូវចិត្តប៉ុណ្ណឹងគឺជាលទ្ធផលថ្នាក់បរិញ្ញាដែលលមមនៅឲ្យស្ងប់ចិត្តហើយអ្វីដែលបានទទួលអំពីលោកនេះជាខ្លឹមសារមិនមែនវត្ថុទេគឺចំណេះដឹងនិងការមិនប្រកាន់ហួងហែងនោះយើងកើតមកបានដើរទៅរកការរវល់ច្រើនទុយអំពីព្រះខៃណាស្រោបព្រះខៃណាស្រោបដូចជាព្រះរតបាលថៃមិនត្រឹមតែមិនមានបទភរិយាទេថែមទាំងមិនប្រកាន់នឹងបញ្ញាខណ្ឌទៀតយើងក៏មានត្រឹមខណ្ឌ5ដែរតែខ្វះបញ្ញាក៏ប្រកាន់ខណ្ឌ5ថាជាខ្លួនអញហើយត្រូវរកអ្វីអ្វីឲ្យអញត្រេកអរណាស់នឹងការបានអ្វីអ្វីដែលជាទីស្រឡាញ់តែការប្រកាន់ហួងហែងគឺជាគ្រោះថ្នាក់ដ៏ធំព្រះរដ្ឋបាលបានជម្រាបបិតាឲ្យយកមាសប្រាក់ទៅចាក់ចោលក្នុងកណ្ដាលខ្សែទឹកទន្លេកុងគាព្រោះហេតុអ្វីបិដកលេខ24ទំព័រ287បដិបត្តិធម៌បានយល់យល់អំពីខ្លួនឯងយល់អំពីអ្នកដតីយល់អំពីជីវិតប្រយោជន៍នៃការយល់នោះគឺការមិនប្រកាន់មុំមិនកាត់ទុកស្រឡាញ់គ្នាខ្លាំងណាស់មិនមែនប្រកាសថាស្រឡាញ់គ្នាអស់កាលជាអង្វែងនោះឡើយទោះជាយូរអង្វែងនិងសម្បូរបែបយ៉ាងណាក៏ដោយក៏មិនប្រសើរដោយការរស់នៅជាមួយនឹងខ្លួនឯងដែរដែលថារស់នៅជាមួយនឹងខ្លួនឯងគឺការមិនចោលខ្លួនឯងចោលខ្លួនឯងគឺការភ្លេចសតិដូច្នេះការមិនចោលខ្លួនឯងនៅមើលថែរក្សាខ្លួនឯងគឺមានសតិប្រព្រឹត្តទៅជាកុសលភាវនាធ្វើទានរក្សាសីលស្ដាប់ព្រះធម៌អប់រំចិត្តលះបង់កិលេសក្នុងសន្តានការរស់នៅជាមួយនឹងអ្វីៗគង់តែដល់ពេលបែកគ្នាដើមឈើធំគង់បាក់រលំព្រៃភ្នំក៏ខ្ចាត់ខ្ចាយមានតែការរស់នៅជាមួយនឹងខ្លួនឯងឲ្យបានល្អប៉ុណ្ណោះទើបអាចជួយខ្លួនឯងបាន